ត្រូវទស្សនិកជនជាទីគោរពសូមបន្តម្ចាស់ប្រងជាមួយនឹងព័ត៌មានថ្មីជាបន្តដែលយើងលើកយកពាក់ព័ន្ធទៅនឹងតារាចម្រៀងមួយរូបរបស់កូរ៉េខាងត្បូងគឺលោកយុនហូដែលជាសមាជិកក្រុមចម្រៀងបរទេសវីអ៊ីឃ្យូត្រូវបានប៉ូលីសកោះហៅទៅសាកសួរបន្ទាប់ពីលោកបានរំលោភច្បាប់គួចរដែលត្រូវបានបង្កើតឡើងដើម្បីទប់ស្កាត់ការរាតត្បាតនៃជំងឺកូវីដ-19 នេះបើតាមការចេញផ្សាយរបស់សារព័ត៌មានកូរ៉េខារ៉េតនៅថ្ងៃទី10ខែមីនាន
សមាជិកក្រុម TVXQ ត្រូវបានប៉ូលីសហៅទៅសាកសួរបន្ទាប់ពីបានរំលោភច្បាប់កោចរដែលត្រូវបានបង្កើតឡើងដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Korean Herald នៅថ្ងៃទី10ខែមីនាឆ្នាំ2021ប៉ូលីសទីក្រុងសេអ៊ូលបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាតារាចម្រៀងចុងយុនហូត្រូវបានចាប់ប្រកាន់ពីបទរំលោភលើបទបញ្ញត្តិនៃច្បាប់គ្រប់គ្រងនិងរក្សាគម្លាតសង្គមដោយសារតែលោកចូលទៅក្នុងភោជនីយដ្ឋានមួយកន្លែងនៅភូមិខាងត្បូងទីក្រុងសេអ៊ូលវេលាម៉ោង10យប់ទន្ទឹមគ្នានេះផងដែរស្របតាមស្មារតីនៃច្បាប់រក្សាគម្លាតសង្គមរបស់កូរ៉េដែលចូលជាធរមាននៅថ្ងៃទី15ខែកុម្ភៈថ្មីៗនេះគឺមិនអនុញ្ញាតឲ្យមានការចូលក្នុងភោជនីយដ្ឋាននិងហាងកាហ្វេនៅតំបន់សេអ៊ូលឡើយចាប់ពីវេលាម៉ោង10យប់តទៅពាក់ព័ន្ធករណីនេះ SM Entertainment បានចេញសារអំពីករណីសិល្បកររបស់ខ្លួនគឺលោកយុនហូដោយបានសូមអភ័យទោសចំពោះការបណ្ដាលឲ្យមានការព្រួយបារម្ភចំពោះស្ថានភាពនេះស្របពេលដែលមនុស្សជាច្រើនកំពុងតែពិបាកដោយសារតែ COVID-19 SM Entertainment បានលើកឡើងយ៉ាងដូចនេះថាយើងក៏សូមអភ័យទោសផងដែរដែលមិនបានគ្រប់គ្រងនិងណែនាំសិល្បកររបស់យើងឲ្យបានម៉ត់ចត់ដើម្បីអនុវត្តតាមគោលការណ៍គម្លាតសង្គមក្នុងពេលវេលាផ្ទាល់ខ្លួនរបស់គាត់ងាកមកសម័យខ្លួនវិញគឺលោកយុនហូហាក់សម្ដែងការសោកស្ដាយពីកំហុសរបស់ខ្លួនដែលបានបង្កឲ្យមនុស្សជាច្រើនមានការខកចិត្តចំពោះភាពធ្វេសប្រហែសមួយផ្លែតរបស់ខ្លួន។